បាទអរគុណព្រះអង្គថ្ងៃនេះយើងសិក្សាព្រះបន្ទូលព្រះអង្គអំពីមេរៀនមួយស្ដាប់ព្រះបន្ទូលប្រព្រឹត្តតាមអ្នកនឹងទទួលបានពរដែលមានចែងនៅក្នុងព្រះគម្ពីរចតយកថាចំពុក28បាទខ1រហូតដល់ខ14នោះជាសេចក្តីសន្យារបស់ផងព្រះសប្តាហ៍មុនយើងបានសិក្សាអំពីព្រះពរខាងវិញ្ញាណ7យ៉ាងដែលលោកប៉ូលបានសរសេរក្នុងព្រះគម្ពីរអេផេសូចំពុក1ឥឡូវនេះយើងមើលអំពីព្រះពរក្នុងជីវិតដែលយើងរស់នៅលើផែនដីវិញព្រះដែលយើងជឿព្រះអង្គពិតប្រាកដហៅយើងមកដើម្បីសង្គ្រោះយើងឲ្យរួចពីបាបហើយព្រះអង្គត្រៀមដើម្បីឲ្យយើងចូលទៅនៅនគរព្រះដែលហៅថាព្រះពរខាងវិញ្ញាណគឺព្រះអង្គរៀបចំទុកសម្រាប់យើងជាស្រេចនៅថ្ងៃណាមួយដែលយើងឈប់នៅផែនដីនេះយើងនឹងទៅនៅកន្លែងព្រះអង្គមានជីវិតអស់កលជានិច្ចប៉ុន្តែកំពុងតែយើងរស់នៅលើផែនដីព្រះជាម្ចាស់ទ្រង់មិនបានទុកយើងចោលទ្រង់មិនបានបណ្ដោយឲ្យយើងរស់នៅដោយវេទនាដោយលំបាកដោយមិនយកព្រះハតីទុកដាក់នោះទេប៉ុន្តែព្រះគម្ពីរជាច្រើនបានសន្យាថាព្រះនឹងឲ្យពរទៅកូនរបស់ព្រះអង្គគ្រប់គ្នាប្រសិនបើគេស្ដាប់ព្រះបន្ទូលព្រះអង្គយកចិត្តទុកដាក់ហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គខ្ញុំចង់ឲ្យបងប្អូនកលេចមើលគម្ពីរចតយកថាចំពុក28ខ្ញុំចង់អានខ1គម្ពីរបកព្រះចាស់បើសិនជាខំប្រឹងស្ដាប់តាមព្រះបន្ទូលនៃព្រះយេហូវ៉ាជាព្រះនៃឯងឲ្យអស់ពីចិត្តព្រមទាំងប្រយ័ត្ននិងប្រតិបត្តិតាមអស់ទាំងបញ្ញត្តិទ្រង់ដែលអញបង្គាប់ដល់ឯងនៅថ្ងៃនេះនោះព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់នឹងលើកឯងឡើងយ៉ាងខ្ពស់លើសជាងអស់ទាំងសះនៅផែនដីទាំងប៉ុន្មានអ្វីដែលខ្ញុំចង់ចែកចាយដំបូងចំណុច2សំខាន់នៅក្នុងខ1ដែលព្រះមានបន្ទូលមកយើងម្នាក់ក្នុងនាមយើងជាអ្នកជឿព្រះអង្គយើងចង់បានពរមែនអ្នកណាក៏ដោយដែលជឿព្រះយើងចង់បានព្រះពរហើយព្រះពរដែលព្រះឲ្យដូចខ្ញុំបានចាប់ផ្ដើមដំបូងមិនមែនគ្រាន់តែព្រះពរនៅឋានសួគ៌ទេមិនមែនគ្រាន់តែលួសយើងឲ្យរួចពីបាបហើយត្រៀមឲ្យយើងទៅឋានសួគ៌ទេតែព្រះចង់ឲ្យពរយើងកំពុងរស់នៅលើផែនដីនេះដើម្បីឲ្យយើងធ្វើជាស្មោបន្ទាល់ជាសាក្សីប្រាប់លោកីថាព្រះនៃយើងទ្រង់ជាព្រះដែលពេញដោយព្រះពរអាមែននៅក្នុងព្រះគម្ពីរប្រាប់យើងធ្វើម៉េចដើម្បីឲ្យយើងបានពរមកពីព្រះអង្គដើម្បីឲ្យជីវិតយើងរស់នៅលើផែនដីនេះមានអំណរមានក្តីសុខសាន្តជីវិតពេញបរិបូរណ៍នៅក្នុងព្រះគម្ពីរយ៉ូហានចំពុក10ខ10ថាខ្ញុំមកដើម្បីអ្នករាល់គ្នាមានជីវិតហើយជីវិតនោះពេញបរិបូរណ៍ផងព្រះចង់ឲ្យបងប្អូនរស់នៅលើផែនដីនេះពោពេញដោយក្តីអំណរទោះបើជីវិតនៅលើផែនដីនេះខ្លីបណ្ដោះអាសន្នក្តីយ៉ាងណាប៉ុន្តែព្រះអង្គចង់ឲ្យយើងបានពរនៅពេលដែលយើងដើរតាមព្រះអង្គប៉ុន្តែដើម្បីទទួលព្រះពរមកពីព្រះបងប្អូនត្រូវចាំចំណុចមួយដែលព្រះមានបន្ទូលនៅក្នុងខ1ថាប្រសិនបើឯងខំប្រឹងស្ដាប់ព្រះបន្ទូលនៃព្រះយេហូវ៉ាឲ្យអស់ពីចិត្តបងប្អូនចាំខគម្ពីរនេះប្រាប់ថាម៉េចស្ដាប់ព្រះបន្ទូលព្រះអង្គឬក៏យកចិត្តទុកដាក់ក្នុងការស្ដាប់ព្រះបន្ទូលព្រះអង្គឲ្យអស់ពីចិត្តព្រះជាម្ចាស់នឹងឲ្យពរបងប្អូនការស្ដាប់ព្រះបន្ទូលសំខាន់ណាព្រះគម្ពីរប្រាប់ថាស្ដាប់ព្រះបន្ទូលគឺបានពរប៉ុន្តែស្ដាប់យ៉ាងម៉េចដើម្បីបានពរចំណុចរឿងខ្លះមានមនុស្សជាច្រើនមកព្រះវិហារមិនថាមកកន្លែងយើងឬទៅកន្លែងផ្សេងពិសេសវិហារដែលមានមនុស្សច្រើនគេទៅអង្គុយតម្រង់ជួរគ្នាដើម្បីស្ដាប់ព្រះបន្ទូលប៉ុន្តែមិនមែនទាំងអស់ស្ដាប់ព្រះបន្ទូលបាននោះទេហើយយកចិត្តទុកដាក់នោះទេអ្នកខ្លះពេលដែលគ្រូអធិប្បាយព្រះបន្ទូលគាត់ដាក់កាសនៅតិចគាត់មកខាងគាត់ចាក់ចម្រៀងប៉ុន្តែតិចមកខាងទៀតគាត់អត់ដាក់ទេគាត់ទុកស្ដាប់ព្រះបន្ទូលមានម្នាក់ទៀតពេលដែលគ្រូអធិប្បាយព្រះបន្ទូលគាត់ចុចទូរស័ព្ទលេងសួរគាត់ថាស្ដាប់ព្រះបន្ទូលគាត់ថាស្ដាប់តើលោកគ្រូខ្ញុំចុចតែដៃតើតិចខ្ញុំស្ដាប់ម្នាក់ទៀតពេលគ្រូអធិប្បាយព្រះបន្ទូលគាត់និយាយរហូតគាត់មានរឿងរហូតអត់ចេះចប់សួរគាត់ថាស្ដាប់ព្រះបន្ទូលទេស្ដាប់តើខ្ញុំនិយាយតែមាត់តែតិចអត់និយាយផងសំណួរសួរថាគាត់ស្ដាប់ប្រភេទទាំងអស់នេះស្ដាប់ដោយយកចិត្តទុកដាក់ទេអត់ទេស្ដាប់ដែរស្ដាប់ពីម្ខាងចេញទៅម្ខាងបាត់ពីព្រោះគាត់អត់បានខំប្រឹងយកចិត្តទុកដាក់ក្នុងការស្ដាប់ព្រះបន្ទូលព្រះទេអត់អស់ពីដួងចិត្តគាត់ទេគាត់ស្ដាប់តែមកចំណែកនៃខួរក្បាលរបស់ផងគាត់មួយចំណែកទៀតលេងទូរស័ព្ទមួយចំណែកទៀតនិយាយរឿង
មួយចំណែកទៀតស្ដាប់ចម្រៀងទៅមកដែរអង្គុយនៅក្នុងព្រះវិហារដែរស្ដាប់ព្រះបន្ទូលព្រះដែរប៉ុន្តែមិនអស់ពីចិត្តទេចុះស្ដាប់ព្រះបន្ទូលយ៉ាងម៉េចដែលហៅថាស្ដាប់អស់ពីចិត្តខ្ញុំលើករឿងមួយដើម្បីឲ្យបងប្អូនបានពិចារណាមានពេលមួយព្រះយេស៊ូវបានធ្វើដំណើរទៅផ្ទះបងប្អូនកំព្រា3នាក់ម្នាក់ឈ្មោះម៉ាថាម្នាក់ឈ្មោះម៉ារីម្នាក់ទៀតឈ្មោះឡាសាថ្ងៃមួយព្រះយេស៊ូវបានធ្វើដំណើរទៅផ្ទះបងប្អូន3នាក់នោះហើយព្រះគម្ពីរបានប្រាប់ថាពេលដែលព្រះយេស៊ូវធ្វើដំណើរទៅនាងម៉ាថាជាបងចាប់ផ្ដើមហៅយាងព្រះយេស៊ូវចូលក្នុងផ្ទះហើយនាងរវល់ជូតផ្ទះបោសផ្ទះធ្វើម្ហូបដាំទឹកធ្វើសពបាយយ៉ាងទាំងអស់ហើយព្រះយេស៊ូវចាប់ផ្ដើមបង្រៀនព្រះបន្ទូលពេលនោះប្អូនរបស់ម៉ាថាឈ្មោះម៉ារីនាងអង្គុយនៅជាប់ជើងរបស់ព្រះយេស៊ូវទៀបបាតទីរបស់ព្រះយេស៊ូវនាងអត់មានធ្វើអីទាំងអស់នាងនៅស្ងៀមនិយាយមួយម៉ាត់ក៏អត់និយាយដែរហើយនាងនៅស្ងៀមស្ដាប់ព្រះយេស៊ូវមានព្រះបន្ទូលប៉ុន្តែម៉ាថាវិញចាប់ពីពេលដែលព្រះយេស៊ូវឈានជើងមកដល់ផ្ទះគាត់អង្គុយរហូតដល់បង្រៀនព្រះបន្ទូលគាត់រវល់រហូតគាត់ធ្វើនេះគាត់ធ្វើនោះគាត់ធ្វើនេះធ្វើនោះគាត់បោសផ្ទះផងគាត់យកទឹកមកជូនព្រះយេស៊ូវផងគាត់ទៅមើលភ្លើងបាយតិចគាត់ធ្វើសពបាយយ៉ាងដល់ពេលគាត់ធ្វើច្រើនពេកគាត់ហត់គាត់មកដើរមកក្បែរព្រះយេស៊ូវគាត់ប្រាប់ថាលោកគ្រូព្រះយេស៊ូវមិនប្រាប់អូនខ្ញុំមកជួយការងារខ្ញុំផងខ្ញុំហត់ណាស់មិនបានអង្គុយស្ងៀមបងប្អូនដឹងព្រះយេស៊ូវថាម៉េចអង្គមានបន្ទូលថាម៉ាថាអើយម៉ាថានាងរវល់យ៉ាងនេះនាងរវល់អីច្រើនម្លេះមានកិច្ចការតែមួយគត់ដែលសំខាន់នៅពេលនេះតែម៉ារីប្អូននាងបានជ្រើសរើសការនោះហើយគឺស្ដាប់ព្រះបន្ទូលព្រះអង្គខ្ញុំសួរបងប្អូនម៉ាថានិងម៉ារីអ្នកណាដែលស្ដាប់ព្រះបន្ទូលហើយយកចិត្តទុកដាក់បំផុតម៉ារីម៉ាថាប្រាប់ថាខ្ញុំស្ដាប់ដែរតែខ្ញុំធ្វើការបដាខ្ញុំស្ដាប់បដាព្រះយេស៊ូវមិនសពព្រះハរតីនោះទេព្រះយេស៊ូវប្រាប់ថាហេតុអីបាននាងរវល់យ៉ាងនេះឥឡូវប្អូនបានជ្រើសរើសការដ៏សំខាន់មួយគឺស្ដាប់ព្រះបន្ទូលកុំមករំខាននាងបងប្អូននៅពេលដែលយើងរវល់ការងារជាច្រើនបងប្អូនរវល់ចុះបណ្ដាមានថ្ងៃមួយដែលពេលដែលយើងមកថ្វាយបង្គំព្រះអង្គពេលដែលយើងចង់មកជួបព្រះយេស៊ូវចង់ស្ដាប់ព្រះសូរសៀងរបស់ព្រះអង្គឬក៏ពេលមួយដែលព្រះយេស៊ូវនៅផ្ទះយើងដូចនាងម៉ារីនិងម៉ាថាតើបងប្អូនមិនព្រមទម្លាក់ការងារទុកសិនទេឬអីដើម្បីនឹងស្ដាប់ព្រះបន្ទូលព្រះអង្គចាំស្ដាប់ព្រះបន្ទូលហើយចាំធ្វើទៀតស្ដាប់ដែលបានពរព្រះគម្ពីរចតយកថាប្រាប់ថាសូមខំប្រឹងស្ដាប់យកចិត្តទុកដាក់ស្ដាប់ឲ្យអស់អំពីដួងចិត្តរបស់បងប្អូនមិនមែនស្ដាប់ព្រះបន្ទូលខ្លះស្ដាប់រឿងខ្លះមិនមែនស្ដាប់ព្រះបន្ទូលខ្លះនិយាយខ្លះឬក៏ស្ដាប់ព្រះបន្ទូលខ្លះស្ដាប់ចម្រៀងខ្លះនោះទេស្ដាប់អស់ពីចិត្តគឺស្ដាប់ដោយផ្ចង់ហើយទុកដាក់ការងារទាំងប៉ុន្មាននៅម្ដុំសិនដើម្បីចូលមករកព្រះអង្គពេលព្រះយេស៊ូវធ្វើដំណើរទៅផ្ទះនាងម៉ារីនិងម៉ាថាព្រះអង្គអត់ទៅរាល់ថ្ងៃទេព្រះអង្គទៅម្ដងនោះព្រះអង្គចង់បង្រៀនព្រះបន្ទូលលើកទឹកចិត្តគេប៉ុន្តែម៉ាថាវិញគាត់រវល់គាត់អត់ព្រមនៅស្ងៀមតតែសោះរហូតដល់រំខានដល់ប្អូនទៀតបងប្អូនដឹងទេពេលដែលបងប្អូនមកព្រះវិហារបើសិនជាបងប្អូនមិនស្ដាប់ព្រះបន្ទូលបងប្អូនមិនមែនគ្រាន់តែមិនបានពរទេប៉ុន្តែបងប្អូនគឺជាអ្នកដែលរារាំងមិត្តភក្តិរបស់ផងយើងមិនឲ្យស្ដាប់ព្រះបន្ទូលទៀតពីព្រោះយើងអត់តំណំគេនិយាយទៅហើយដល់ពេលគ្រូសួរថាមានស្ដាប់ទេស្ដាប់តាខ្ញុំឃើញនិយាយរហូតខ្ញុំនិយាយមែនតែតិចខ្ញុំអត់មាននិយាយផងហេតុអីបានព្រះបង្កើតយើងឲ្យមានមាត់តែមួយហើយនឹងតិចពីរអង្គបង្កើតយើងឲ្យមានតិចពីរដើម្បីឲ្យយើងស្ដាប់ច្រើនជាងនិយាយបង្កើតមាត់យើងមួយនេះដើម្បីឲ្យនិយាយតិចជាងស្ដាប់កាលណាយើងស្ដាប់ច្រើនយើងបានពរច្រើនព្រះគម្ពីរចតយកថាប្រាប់ថាប្រសិនបើអ្នកខំប្រឹងស្ដាប់ព្រះបន្ទូលរបស់ព្រះយេហូវ៉ាជាព្រះនៃឯងឲ្យអស់ពីចិត្តឯងនឹងបានពរហើយប្រុងប្រៀបនិងប្រយ័ត្នប្រព្រឹត្តតាមគ្រប់ទាំងសេចក្តីដែលអញបង្គាប់មកឯងនៅថ្ងៃនោះនៅថ្ងៃនេះព្រះជាម្ចាស់នឹងឲ្យពរឯងថ្ងៃនេះយើងនឹងឃើញព្រះពរ7យ៉ាងដូចគ្នាសម្រាប់ជីវិតយើងនៅលើផែនដីនេះព្រះឲ្យពរយើងបើសិនជាយើងស្ដាប់អ្នកខ្លះថាអូខ្ញុំជឿព្រះយូរណាស់ហើយខ្ញុំអត់ដែលមានការអស្ចារ្យអីសោះអង្គអត់ដែលឲ្យពរខ្ញុំអីសោះតើបងប្អូនយកចិត្តទុកដាក់ស្ដាប់ព្រះបន្ទូលព្រះទេអស់ពីចិត្តបងប្អូនទេហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះទេមានមនុស្សជាច្រើននៅលើ
ផែនដីនេះបើយើងមើលទៅអ្នកបម្រើព្រះជំនាន់មុនដែលឮព្រះបន្ទូលហើយស្ដាប់យកចិត្តទុកដាក់ស្ដាប់តាមហើយប្រព្រឹត្តតាមព្រះបន្ទូលទៀតស្ដាប់ព្រះបន្ទូលរស់នៅជាមួយព្រះបន្ទូលប្រព្រឹត្តតាមព្រះបន្ទូលបងប្អូនចាំរឿងរបស់លោកណូអេអត់នៅសម័យរបស់ផងគាត់ពេលដែលព្រះមានបន្ទូលថាណូអេសូមស្ដាប់យើងនឹងបំផ្លាញផែនដីនេះដោយសារទឹកជំនន់ដោយសារមនុស្សនៅលើផែនដីនេះអាក្រក់ប្រព្រឹត្តការអាក្រក់ទៅធ្វើឲ្យផែនដីខូចអញ្ចឹងយើងនឹងបំផ្លាញផែនដីប៉ុន្តែយើងចងសម្ព័ន្ធមេត្រីជាមួយឯងនិងគ្រួសារឯងពីព្រោះក្នុងមនុស្សជំនាន់ឯងនេះមានតែគ្រួសារឯងមួយគត់ដែលសុចរិតជាងគេឥឡូវនេះឯងធ្វើទូកធំមួយទៅហើយនាំកូនរបស់ឯងកូនប្រសារស្រីរបស់ឯងនឹងសัตว์មកគូឡើងទៅលើទូកយើងនឹងធ្វើឲ្យទឹកចំនួនជន់លិច40យប់40ថ្ងៃនោះអេឮរឿងនេះគាត់ស្ដាប់ហើយគាត់អត់សង្ស័យអីទាំងអស់គាត់ទៅប្រមូលឈើមកធ្វើទូកបាទពីដើមម៉ៃសាក់ហើយគាត់លាបជ័រម្រ័ក្សធ្វើទូកនោះរយៈពេល120ឆ្នាំគាត់ធ្វើរហូតហើយអ្នកដែលគេនៅជុំវិញតំបន់គាត់នោះគេថាគាត់ឈួតអូនៅអេមិនបានធ្វើទូកអញ្ចឹងធ្វើទូករាប់10ឆ្នាំធ្វើអីមានទឹកលិចពីណាមកខែប្រាំងនៅលើភ្នំគេថាគាត់ឈួតតែគាត់ឮព្រះសូរសៀងព្រះគាត់ប្រព្រឹត្តតាមគាត់ធ្វើតាមហើយគាត់ប្រាប់គេទៀតថាមកជួយធ្វើទូកគ្នាពីព្រោះពេលទឹកជន់លិចមកអត់មានអីចូលទេតែអ្នកណាមកធ្វើទូកនេះនឹងបានជ្រកជាមួយគ្នាផុតពីគ្រោះមហន្តរាយគេថាគាត់ឈួតបងប្អូនដឹងទេគេថាគាត់ឈួតតែគាត់ប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គពេលចំនួនទឹកលិចមកគ្រួសារគាត់ប្រពន្ធគាត់កូនគាត់3នាក់និងកូនប្រសារស្រីគាត់ទាំងអស់តែ8នាក់គាត់ឡើងទៅលើទូកហើយនឹងសัตว์មកគូបានរួចជីវិតពីគ្រោះមហន្តរាយនោះដោយសារគាត់ស្ដាប់ព្រះបន្ទូលរួចហើយប្រព្រឹត្តតាមបងប្អូនពេលដែលបងប្អូនជឿព្រះយេស៊ូវគ្រីស្ទខ្ញុំក៏ជឿថាមានអ្នកថាបងប្អូនឈួតមានអ្នកឌីលបងប្អូនដូចគេឌីលលោកណូអេចឹងដែរអូជឿព្រះយេស៊ូវទៅយើងមិនធ្លាក់នរកទេយើងនឹងទៅឋានសួគ៌ព្រះយេស៊ូវសុគតជំនួសបាបយើងពេលយើងស្លាប់យើងទៅឋានសួគ៌ប៉ុន្តែបើអត់ជឿព្រះទេបើរស់នៅក្នុងបាបថ្វាយបង្គំមានសាតាំងថ្វាយបង្គំព្រះខ្លាញ់ខ្លាយប្រព្រឹត្តតែអំពើអាក្រក់ធ្លាក់ទៅឋាននរកថ្ងៃចុងក្រោយពេលដែលយើងប្រកាសប្រាប់គេថាព្រះយេស៊ូវជាព្រះសង្គ្រោះគេក៏ថាយើងមិនគ្រប់ដែរមែនទេគេមើលងាយយើងដែរប៉ុន្តែខ្ញុំចង់លើកទឹកចិត្តបងប្អូនអ្នកណាឮព្រះបន្ទូលព្រះហើយប្រព្រឹត្តតាមព្រះនឹងឲ្យពរអ្នកនោះអាមែនចឹងទី1ស្ដាប់ព្រះបន្ទូលព្រះប្រុងប្រយ័ត្នបាទចំណុចសំខាន់ដំបូងប្រុងប្រយ័ត្នស្ដាប់ព្រះបន្ទូលអស់ពីចិត្តហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គមានអ្នកច្រើនទៀតដែលប្រព្រឹត្តតាមព្រះបន្ទូលហើយព្រះឲ្យពរយូសែបក៏ប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គទោះបើគាត់ត្រូវបងគាត់យកទៅលក់បោះគាត់ក្នុងដងដកពីដងយកទៅលក់គាត់នៅតែធ្វើតាមព្រះបន្ទូលរហូតព្រះលើកគាត់ព្រះការពារជីវិតគាត់ព្រះគង់នៅជាមួយគាត់ព្រះឲ្យពរគាត់ដោយសារគាត់ឮព្រះបន្ទូលព្រះគាត់ប្រព្រឹត្តតាមស្ដេចដាវីតដូចគ្នាគាត់ឮព្រះបន្ទូលព្រះអង្គតាំងពីគាត់នៅក្មេងគាត់ខ្វៀលជាមគាត់ដើរតាមព្រះអង្គស្ដាប់ព្រះបន្ទូលហើយរស់នៅប្រព្រឹត្តតាមព្រះបន្ទូលព្រះការពារជីវិតគាត់ហើយលើកគាត់ឲ្យពរគាត់រហូតคล้ายទៅជាស្ដេចនៅអ៊ីស្រាអែលជំនាន់នោះមានមនុស្សជាច្រើនទៀតដែលព្រះឲ្យពរបងប្អូនសូមពិចារណាសូម្បីសម័យយើងនេះក៏ដោយអ្នកណាដែលស្ដាប់ព្រះបន្ទូលព្រះដោយយកចិត្តទុកដាក់ស្ដាប់អស់ពីចិត្តហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះព្រះនឹងឲ្យពរអ្នកនោះដែរអាមែនព្រះនឹងឲ្យពរអ្នកនោះដែរពីព្រោះព្រះគម្ពីរសន្យាខ្ញុំមើលនៅក្នុងនេះយើងឃើញព្រះពររបស់ផងព្រះជាម្ចាស់7យ៉ាងដែលព្រះអង្គសន្យាជាមួយយើងអ្នកដែលស្ដាប់ព្រះបន្ទូលហើយយកចិត្តទុកដាក់និងប្រព្រឹត្តតាមព្រះបន្ទូលរបស់ព្រះអង្គទី1ព្រះយេហូវ៉ាទ្រង់នឹងលើកអ្នកនោះឲ្យខ្ពស់លើសអស់ទាំងសះនៅផែនដីនេះព្រះគម្ពីរថាអ្នកណាដែលគោរពប្រតិបត្តិព្រះអង្គតាមព្រះបន្ទូលព្រះអង្គស្ដាប់ដោយយកចិត្តទុកដាក់ហើយប្រតិបត្តិតាមទៀតអ្នកនឹងព្រះអង្គនឹងលើកកិត្តិយសគេឡើងលើកគេឲ្យខ្ពស់ឡើងស្ដេចដាវីតបានសរសេរនៅក្នុងព្រះគម្ពីរទំនុកដំកើងចំពុក23ថាព្រះយេហូវ៉ារៀបចំវិធីជប់លៀងទុកសម្រាប់ទូលបង្គំព្រះយេហូវ៉ាចាក់ប្រេងលាបលើក្បាលទូលបង្គំដើម្បីលើកកិត្តិយសទូលបង្គំឡើងព្រះអង្គមានបន្ទូលថាអ្នកណាស្ដាប់ព្រះបន្ទូលព្រះអស់ពីចិត្តហើយប្រព្រឹត្តតាមព្រះអង្គនឹងលើកអ្នកនឹងឡើង
ឲ្យខ្ពស់ឡើងព្រះអង្គនឹងផ្ដល់កិត្តិយសឲ្យគេអាមែននេះជាព្រះបន្ទូលព្រះអង្គបងប្អូនប្រមាណអ្នកនៅក្នុងព្រះវិហារតព្រៃដែលជឿព្រះយេស៊ូវតាំងពីដំបូងជាមួយខ្ញុំតាំងពីនៅក្រោមដើមឈើផ្ទះអ៊ំមានមនុស្សជាច្រើនដែលឈប់ជឿហើយបោះបង់ពាក់កណ្ដាលផ្លូវទៅដោយសារខ្មាស់គេដោយសារតែពិបាកថាស្ដាប់ព្រះបន្ទូលប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គមិនកើតគេធ្វើតាមលោកីទៅប៉ុន្តែអ្នកណាដែលនៅជាប់ក្នុងទីអាត់កំបាំងរបស់ផងព្រះដ៏ខ្ពស់បំផុតព្រះជាម្ចាស់នឹងឲ្យអ្នកនោះជ្រកនៅក្រោមស្លាបរបស់ព្រះអង្គក្រោមម្លប់របស់ព្រះអង្គហើយព្រះអង្គឲ្យពរទៅអ្នកនោះឯងមានច្រើនមែនតើព្រះឲ្យពរគេពីព្រោះព្រះអង្គសន្យាថាបើគេរស់នៅស្ដាប់ព្រះបន្ទូលព្រះអង្គអស់ពីចិត្តហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គលើកអ្នកនោះឡើងឲ្យខ្ពស់ផ្ដល់កិត្តិយសឲ្យអ្នកនោះទី2ព្រះអង្គនឹងចម្រើនគ្រប់កិច្ចការរបស់ផងគេឲ្យចម្រុងចម្រើនឡើងចតយកថាចំពុក28ខ3ដល់ខ6ព្រះអង្គឲ្យពរនៅក្នុងក្រុងហើយឲ្យពរនៅស្រែចម្ការផលដែលកើតពីពោះឯងមកព្រមទាំងកើតពីដីឯងនិងផលដែលកើតពីសត្វឯងគឺជាសេចក្តីចម្រើនរបស់គោនិងកូនទាំងប៉ុន្មានរបស់ជាមឯងនោះនឹងមានពរគ្រប់ទាំងអស់កំប្រោងនិងស្បៀងអាហាររបស់ឯងនឹងមានពរដែរឯងនឹងមានពរក្នុងការដែលឯងចូលមកហើយមានពរក្នុងការដែលឯងចេញទៅផងព្រះយេហូវ៉ានឹងឲ្យពរដល់ឯងក្នុងព្រះគម្ពីរប្រាប់ថាម៉េចព្រះអង្គឲ្យពរគ្រប់កិច្ចការដែលយើងធ្វើទាំងអស់យើងនៅក្រុងព្រះអង្គឲ្យពរនៅទីក្រុងយើងនៅស្រែចម្ការព្រះអង្គឲ្យពរនៅស្រែចម្ការព្រះអង្គឲ្យពរចេញពីពោះរបស់ផងយើងសម្រាប់កូនចៅរបស់ផងយើងទៀតនេះជាព្រះបន្ទូលព្រះអង្គមានការប្រៀបធៀបមួយខ្ញុំអានសៀវភៅមួយគេសរសេរអំពីគ្រួសារ2នាក់2គ្រួសារហើយគេសរសេរ5ចំនួនគេនិយាយពីគ្រួសារនៅអាមេរិកគ្រួសារមួយគោរពកោតខ្លាចព្រះហើយនិងគ្រួសារមួយទៀតអត់គោរពកោតខ្លាចព្រះហើយគេសរសេរចាប់ពីថ្ងៃដែលគ្រួសាររស់នៅទន្ទឹមគ្នាហើយគ្រួសារដែលជឿព្រះនឹងក្រមែនតើដំបូងហើយគ្រួសារមួយដែលគេអត់ជឿព្រះទេប៉ុន្តែមានណាគេសរសេរចំនួនចាប់ដើមដំបូងនោះគ្រួសារដែលក្រនោះព្រះអង្គដឹកនាំចាប់ដើមកូនគេធំឡើងកូនខ្លះធ្វើគ្រូបរៀនកូនខ្លះធ្វើគ្រូកងវិលកូនខ្លះធ្វើជាគេហៅថាប្រធានក្រុមហ៊ុនអ្នកខ្លះធ្វើមើលធីវីប៉ុន្តែគេមើលគ្រួសារមួយដែលនៅក្បែរដែលដំបូងមានមែនតើហើយតែងតែបៀតបៀនទៅគ្រួសារអ្នកក្រជឿព្រះនឹងគ្រួសារនោះធ្លាក់មួយចំនួនហើយមួយចំនួនទៀតដល់ចំនួនទី2កូននៃគ្រួសារគ្រីស្ទបរិស័ទនោះនៅតែឡើងទៀតកូនគេខ្លះគេធ្វើការនៅក្រៅប្រទេសកូនខ្លះគេធ្វើការក្នុងរដ្ឋាភិបាលហើយគ្រួសារមានសេចក្តីសុខសាន្តប៉ុន្តែកូននៅមួយគ្រួសារទៀតចំនួនទី2នោះអ្នកខ្លះក៏បែកបាក់គ្នាទៅអ្នកខ្លះក៏ជាប់គុកអ្នកខ្លះក៏គេសរសេររហូតដល់4ចំនួនទៅ5ចំនួនគេឃើញថាមានគ្រួសារមួយដែលគោរពកោតខ្លាចព្រះនោះព្រះអង្គបានដឹកនាំគេគ្រួសារនោះនឹងធំថ្កើងរុងរឿងរហូតហើយមានសេចក្តីសុខសាន្តមានគ្រួសារខ្លះនៅក្នុងវងត្រកូលនោះมันមានប្រមាណប៉ុន្តែមានសេចក្តីសុខជាងគ្រួសារដែលអត់គោរពកោតខ្លាចព្រះនោះឯងអញ្ចឹងនេះជាប្រវត្តិមួយដែលគេសរសេរទុកថាគ្រួសារណាដែលគោរពកោតខ្លាចព្រះអង្គស្ដាប់ព្រះបន្ទូលព្រះអង្គអស់ពីចិត្តហើយប្រយ័ត្នប្រយែងប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គទ្រង់នឹងចម្រើនគ្រួសារនោះឯងបើនៅក្រុងគេនឹងរីកចម្រើននៅក្រុងនៅស្រែគេរីកចម្រើននៅស្រែព្រះអង្គនឹងឲ្យពរគេពិតប្រាកដពីព្រោះព្រះអង្គគឺជាព្រះដែលបង្កើតទេយមេឃនិងផែនដីនិងរបស់សពសារពើទាំងអស់អាមែននេះជាព្រះបន្ទូលរបស់ព្រះអង្គចំណុចទី3ព្រះជាម្ចាស់ទ្រង់នឹងការពារអស់អ្នកដែលគោរពកោតខ្លាចព្រះអង្គប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គយកចិត្តទុកដាក់ស្ដាប់ព្រះបន្ទូលព្រះអង្គឲ្យអ្នកនោះរួចផុតពីគ្រោះថ្នាក់គ្រប់បែបយ៉ាងព្រះគម្ពីរបានប្រាប់ថាព្រះយេហូវ៉ានឹងធ្វើឲ្យពួកខ្មាំងសត្រូវដែលលើកគ្នាមកទាស់នឹងឯងត្រូវចុះចាញ់នៅមុខឯងគេនឹងទាស់ឯងតាមផ្លូវមួយគេនឹងរត់ទៅវិញតាមផ្លូវ7ដើម្បីឲ្យរួចខ្លួនចេញពីមុខរបស់ផងឯង
បងប្អូនឲ្យព្រះគម្ពីរប្រាប់យើងថាព្រះទ្រង់ការពារអ្នកណាដែលដើរតាមមាគ៌ារបស់ព្រះអង្គប្រព្រឹត្តតាមព្រះបន្ទូលរបស់ព្រះអង្គអ្នកនោះឯងព្រះអង្គនឹងការពារឲ្យរួចពីគ្រោះថ្នាក់គ្រប់បែបយ៉ាងខ្ញុំចង់ឲ្យបងប្អូនមើលទៅក្នុងព្រះគម្ពីរទំនុកដំកើងចំពុក91បាទបងប្អូនមើលព្រះគម្ពីរទំនុកដំកើងចំពុក91ព្រះគម្ពីរទំនុកដំកើងជាព្រះបន្ទូលព្រះអង្គដែលបានសន្យាតាមរយៈស្ដេចដាវីតចំពោះអស់អ្នកណាដែលស្រឡាញ់ព្រះគោរពប្រតិបត្តិតាមព្រះបន្ទូលរបស់ផងព្រះអង្គខ្ញុំអានទំនុកដំកើងចំពុក91ពីខ1ទៅអ្នកណាដែលរស់នៅក្រោមការគ្រប់គ្រងរបស់ព្រះដ៏ខ្ពស់បំផុតអ្នកនោះនឹងជ្រកនៅក្រោមម្លប់ព្រះបរមីរបស់ព្រះដ៏មានគ្រប់រដ្ឋធានុភាពលើគ្រប់ទាំងអស់ខ្ញុំទូលព្រះអង្គម្ចាស់ថាព្រះអង្គជាជំរកជាកំផែងការពារទូលបង្គំព្រះអង្គជាព្រះនៃទូលបង្គំផ្ញើជីវិតលើព្រះអង្គរំដោះទូលបង្គំឲ្យរួចពីអន្ទាក់ឲ្យរួចផុតពីជំងឺរាតត្បាតផ្សេងព្រះអង្គនឹងការពារអស់អ្នកដែលជ្រកកោនក្រោមម្លប់បារមីរបស់ព្រះハរតីស្មោះស្ម័គ្ររបស់ព្រះអង្គប្រៀបបីដូចជាខែលជាអាវក្រោះការពារអ្នកនៅពេលយប់អ្នកនឹងមិនភ័យខ្លាចគ្រោះថ្នាក់ដែលគួរឲ្យតក់ស្លុតនោះឡើយនៅពេលថ្ងៃអ្នកក៏មិនភ័យខ្លាចព្រួញដែលបាញ់មកដែរអ្នកនឹងមិនភ័យខ្លាចគ្រោះកាចនៅពេលយប់ហើយក៏មិនភ័យខ្លាចមហន្តរាយនៅពេលថ្ងៃត្រង់ដែរទោះបីមានមនុស្ស 1000 នាក់ដួលស្លាប់នៅជិតអ្នកហើយមានមនុស្ស 10000 នាក់នៅខាងស្ដាំអ្នកក្តីក៏គ្មានអ្វីប៉ះពាល់អ្នកបានឡើយអាមែននេះជាព្រះបន្ទូលរបស់ព្រះអង្គព្រះគម្ពីរប្រាប់ថាព្រះអង្គនឹងការពារអ្នកដែលគោរពប្រតិបត្តិតាមព្រះបន្ទូលព្រះអង្គឲ្យរួចពីគ្រោះមហន្តរាយទាំងឡាយអាមែននេះជាព្រះបន្ទូលព្រះអង្គដូច្នេះបងប្អូនត្រូវតែស្ដាប់ព្រះបន្ទូលប្រុងប្រៀបស្ដាប់អស់ពីចិត្តយើងហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គកុំខ្លាចក្នុងការប្រព្រឹត្តតាមព្រះបន្ទូលចំណុចទី4ទ្រង់នឹងបើកឃ្លាំងស្ថានសួគ៌បង្ហូរព្រះពរមកលើឯងព្រះគម្ពីរប្រាប់ថាម៉េចព្រះអង្គនឹងឲ្យពរឯងព្រះអង្គបើកមេឃបង្ហូរទឹកភ្លៀងដើម្បីឲ្យឯងចម្រើនគ្រប់ទាំងដំណាំរបស់ផងឯងក្នុងគម្ពីរម៉ាឡាគីចំពុក3ខ10ប្រាប់ថាបើសិនជាឯងដាក់ដង្វាយ 1/10 ទៅព្រះអង្គនឹងបើកទ្វារឋានសួគ៌បង្ហូរព្រះពរដែលឯងនឹងរកកន្លែងទុកមិនបានឡើយនោះព្រះគម្ពីរប្រាប់យើងអញ្ចឹងមានពេលខ្លះយើងជឿព្រះអង្គមែនប៉ុន្តែពេលខ្លះយើងមានកម្រិតយើងអត់ចង់ស្ដាប់ព្រះបន្ទូលព្រះអង្គ 100% ទេយើងចង់ស្ដាប់តែខ្លះទៅអូខ្ញុំជឿព្រះអង្គអង្គជួយខ្ញុំឲ្យឈ្នះអរិយសាតាំងព្រះអង្គជួយខ្ញុំឲ្យដើរតាមផ្លូវសុចរិតប៉ុន្តែស្រាប់ព្រះអង្គថាលើនេះបើឯងចង់បានពរឯងចំណាយពេលបម្រើព្រះអង្គឯងចំណាយពេលមកវិហារហើយដាក់ដង្វាយថ្វាយព្រះផង10ហូតមួយចាប់តែយើងលឺចឹងយើងអត់ចង់ហ៊ានដាក់យើងខ្លាចក្រយើងខ្លាចខ្វះលុយយើងខ្លាចគុតគង់សេដ្ឋកិច្ចគ្រួសារយើងអត់គ្រប់ប៉ុន្តែព្រះគម្ពីរប្រាប់ថាម៉េចអ្នកណាស្ដាប់ព្រះបន្ទូលហើយប្រព្រឹត្តតាមព្រះជាម្ចាស់នឹងឲ្យពរអ្នកនោះព្រះអង្គនឹងប្រទានពរយើងលើសជាងអ្វីដែលយើងបារម្ភភ័យលើសជាងអ្វីដែលយើងគិតថាខ្វះខាតនោះព្រះអង្គនឹងឲ្យពរយើងហួសពីការគិតរបស់ផងយើងហួសពីសមត្ថភាពរបស់ផងយើងពីព្រោះព្រះគម្ពីរប្រាប់ថាបើយើងនាំដង្វាយ 1/10 មកថ្វាយព្រះអង្គនឹងបើកផ្ទៃមេឃបង្ហូរព្រះពរពីឋានសួគ៌មកដែលឯងរកកន្លែងណាទុកមិនបានមានពេលខ្លះយើងដាក់ដង្វាយថ្វាយព្រះអង្គស្ម័គ្រចិត្តប៉ុន្តែស្រាប់តែព្រះអង្គឲ្យដាក់ 10% យើងសុំទោសព្រះអង្គយើងអត់ហ៊ានដាក់យើងខ្លាចប៉ុន្តែបងប្អូនឲ្យពិសោធន៍មើលថាព្រះនៃយើងទ្រង់នឹងឲ្យពរយើងបែបណានៅពេលដែលយើងហ៊ានថ្វាយទៅព្រះអង្គថ្វាយពេលវេលាថ្វាយធនធានទ្រព្យសម្បត្តិយើងដើម្បីបម្រើព្រះនឹងឲ្យពរយើងមានពេលខ្លះយើងអត់យល់អ្នកខ្លះថាអូខ្ញុំទៅព្រះវិហារព្រះឲ្យពរខ្ញុំហើយជាលោកគ្រូឲ្យនេះឲ្យនោះខ្ញុំឲ្យអង្គឬឲ្យលុយឬក៏ឲ្យអីប៉ុន្តែព្រះពរដែលពិតប្រាកដព្រះពរដែលឲ្យហើយមិនចេះអស់ព្រះពរមកពីព្រះផ្ទាល់ព្រះអង្គប្រាប់ថាយើងនឹងឲ្យពរដល់ឯងឲ្យពរសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់ឯងឲ្យពរសម្រាប់
មុខរបររាល់ថ្ងៃរបស់ឯងនឹងបានពរនេះជាព្រះបន្ទូលរបស់ផងព្រះចំណុចមួយទៀតចំណុចទី5ខ13ទៅចតយកថាចំពុក28ព្រះយេហូវ៉ានឹងតាំងឯងទុកជាក្បាលមិនមែនជាកន្ទុយគេឡើយឯងនឹងនៅតែពីលើគេមិនមែននៅក្រោមគេទេបើឯងនឹងស្ដាប់តាមអស់ទាំងសេចក្តីបញ្ញត្តិផងព្រះយេហូវ៉ាជាព្រះនេះឯងដែលអញបង្គាប់ដល់ឯងនៅថ្ងៃនេះដើម្បីនឹងកាន់ហើយប្រព្រឹត្តតាមបងប្អូនចាំព្រះគម្ពីរនិយាយម្ដងហើយម្ដងទៀតថាព្រះអង្គនឹងឲ្យឯងធ្វើជាក្បាលគេប្រជាជាតិរបស់ព្រះអង្គនឹងក្បាលគេមិនមែនកន្ទុយគេទេជាអ្នកនាំមុខគេមិនមែនឲ្យគេនាំមុខទេគឺបើសិនជាឯងព្រមស្ដាប់តាមហើយប្រព្រឹត្តតាមព្រះបន្ទូលដែលអញបង្គាប់ដល់ឯងនៅថ្ងៃនេះនេះជាព្រះបន្ទូលរបស់ព្រះអង្គបងប្អូនហើយព្រះអង្គឲ្យយើងធ្វើជាអ្នកដឹកនាំព្រះអង្គឲ្យយើងធ្វើជាអ្នកនាំមុខទោះបីបងប្អូនមិនមែនជាអ្នកដឹកនាំប្រទេសមិនមែនជាអ្នកដឹកនាំក្រុមជំនុំធំមិនមែនជាអ្នកដឹកនាំសហគមន៍ប៉ុន្តែបងប្អូនជាអ្នកដឹកនាំគ្រួសារបងប្អូនត្រូវតែធ្វើជាក្បាលគេមិនមែនកន្ទុយគេទេបើបងប្អូននៅក្នុងចំណោមមនុស្សណាមួយបងប្អូនកុំឲ្យគេនាំបងប្អូនទៅប្រព្រឹត្តអំពើបាបកុំឲ្យគេនាំបងប្អូនទៅធ្វើរឿងណាមិនត្រឹមត្រូវបងប្អូនត្រូវតែនាំគេវិញដើម្បីឲ្យគេដឹងថាយើងជាកូនរបស់ព្រះអង្គយើងមានជំហរមួយយើងរស់នៅតាមផ្លូវសុចរិតរបស់ព្រះអង្គកុំឲ្យអ្នកណាអូសទាញយើងទៅតាមចិត្តនោះឡើយប៉ុន្តែយើងជាក្បាលយើងជាអ្នកនាំមុខវិញព្រះគម្ពីរថាយើងជាពន្លឺដែលគេចង់មកជាមួយយើងជាអំបិលដែលគេត្រូវការអាមែននេះជាព្រះបន្ទូលរបស់ព្រះអង្គចឹងហើយបានជាព្រះគម្ពីរប្រាប់ថាឯងនឹងជាក្បាលឯងមិនមែនកន្ទុយគេទេហើយព្រះគម្ពីរប្រាប់ទៀតថាបើប្រជាជាតិណាដែលគោរពកោតខ្លាចព្រះជាម្ចាស់ប្រជាជាតិនោះជាក្បាលគេជាអ្នកគ្រប់គ្រងគេមានអំណាចលើសគេហើយបើព្រះអង្គឲ្យប្រជាជាតិដែលគោរពកោតខ្លាចព្រះអង្គជាក្បាលចុះបើយើងគ្រួសារយើងអ្នកគោរពកោតខ្លាចព្រះអង្គហើយរស់នៅប្រព្រឹត្តតាមព្រះអង្គនៅក្នុងស្រុកភូមិរបស់យើងក៏ជាអ្នកនាំមុខគេនឹងកោតសរសើរយើងនៅពេលមួយដែលយើងធ្វើតាមគ្រប់ទាំងបញ្ញត្តិរបស់ផងព្រះឲ្យបានត្រឹមត្រូវព្រះជាម្ចាស់នឹងធ្វើការនេះនៅក្នុងជីវិតយើងចំណុចទី6ពូជឯងនឹងចម្រើនដូចជាផ្កាយលើមេឃដូចខ្សាច់នៅមាត់សមុទ្របងប្អូនព្រះអង្គមានបន្ទូលទៅអ្នកណាព្រះអង្គមានបន្ទូលទៅពូជរបស់លោកអាប់រ៉ាហាំនៅពេលដែលអាប់រ៉ាហាំស្ដាប់បង្គាប់ព្រះអង្គក្នុងគម្ពីរលោកុបាតចំពុក12នៅពេលដែលព្រះជាម្ចាស់ហៅលោកអាប់រ៉ាមនោះគឺអាប់រ៉ាហាំចូលឯងចេញពីផ្ទះឯងពីញាតិសន្តានឯងទៅកន្លែងមួយដែលយើងបង្ហាញឯងយើងនឹងឲ្យពរឯងហើយឯងនឹងคลายទៅជាទីបញ្ចេញពរទៅមនុស្សដទៃទៀតអ្នកណាឲ្យពរឯងអ្នកនោះនឹងបានពរដែរតែអ្នកណាដាក់បណ្ដាសាឯងអ្នកនោះនឹងត្រូវបណ្ដាសាវិញនេះជាអ្វីដែលព្រះសន្យាជាមួយអាប់រ៉ាហាំចេញដំណើរតាមព្រះបង្គាប់នៅក្នុងព្រះគម្ពីរលោកុបាតចំពុក22ម្ដងទៀតនៅពេលដែលលោកអាប់រ៉ាហាំមានកូនមួយឈ្មោះអេសាជាកូនដែលព្រះសន្យាជាមួយនឹងលោកយាយសារ៉ានៅពេលនោះព្រះអង្គបានលបងលោគាត់ព្រះអង្គមានបន្ទូលថាអាប់រ៉ាហាំយើងត្រូវការកូនប្រុសតែមួយរបស់ឯងចូលនាំវាទៅលើភ្នំម៉ូរីយ៉ាដើម្បីសម្លាប់វាថ្វាយជាដង្វាយដុតមកយើងអាប់រ៉ាហាំក្រោកពីព្រលឹមឡើងហើយប្រាប់អ្នកបម្រើឲ្យចងកែបលាហើយរៀបចំអុសដាក់លើខ្នងលាហើយនាំកូនគាត់ឡើងទៅលើភ្នំពេលដែលធ្វើដំណើរអ៊ីសាក់សួរឪពុកថាពុកយើងទៅដាក់ដង្វាយថ្វាយព្រះយើងមានអុសហើយមានភ្លើងហើយចុះកូនជាមនៅណាអាប់រ៉ាហាំឆ្លើយថាមិនអីទេកូនជាមព្រះនឹងផ្គត់ផ្គង់ពេលដែលព្រះអង្គមានបន្ទូលដូច្នេះអាប់រ៉ាហាំអត់សង្ស័យអីទាំងអស់អត់តវ៉ាទាំងអស់នេះបង្ហាញថាគាត់ស្ដាប់បង្គាប់ពេលដែលគាត់នាំកូនគាត់ទៅដល់លើភ្នំម៉ូរីយ៉ាគាត់ចងកូនគាត់ដាក់នៅលើអាសនាគាត់ទាញកំបិតប្រុងសម្លាប់កូនគាត់ដើម្បីថ្វាយទៅព្រះតែទេវតានៃព្រះបានប្រាប់ថាអាប់រ៉ាហាំឈប់មិនកុំប៉ះពាល់ក្មេងនេះឲ្យសោះយើងដឹងហើយថាឯងស្ដាប់បង្គាប់ព្រះមែនសំបីកូនតែមួយរបស់ឯងក៏ឯងហ៊ានថ្វាយទៅព្រះដែរឥឡូវនេះមើលខាងក្រោយឯងមានជាមួយកំពុងតែជាប់ស្នែងអាប់រ៉ាហាំងាកទៅឃើញជាមួយជាប់ស្នែងនៅខាងក្រោយគាត់ស្រ័យកូនគាត់វិញហើយគាត់ទៅយកជាមកដាក់ជាយ៉ាញ់បូជាថ្វាយទៅព្រះជាម្ចាស់ព្រះលបងលោកគាត់បងប្អូនហើយការស្ដាប់បង្គាប់មានពេលខ្លះពិបាកមែន
តែអាប់រ៉ាហាំជាម្នាក់ជាគំរូដែលហ៊ានស្ដាប់សូម្បីតែជីវិតគាត់ជីវិតកូនគាត់ក៏ហ៊ានថ្វាយព្រះដែរហេតុអីបានគាត់ហ៊ានថ្វាយគាត់ដឹងថាគាត់បានកូនអេសាក់មួយនេះប្រពន្ធគាត់អាយុ80ហើយគាត់100ហើយគាត់គ្មានសង្ឃឹមថាមានកូនទេប៉ុន្តែព្រះអង្គសន្យាឲ្យអេសាក់មកជាមួយគាត់ហើយចាប់តែព្រះអង្គសុំទៅវិញគាត់អត់រៀបរែកទាំងអស់គាត់បកគលឲ្យទៅព្រះប៉ុន្តែព្រះអង្គលបងលោគាត់ប៉ុណ្ណោះពេលដែលគាត់ប្រុងសម្លាប់កូនទេវតាប្រាប់កុំឲ្យប៉ះពាល់ក្មេងនេះឡើយព្រះគ្រាន់តែលបងលោអ្នកប៉ុណ្ណោះយើងដឹងហើយថាឯងស្ដាប់បង្គាប់ព្រះណាយើងនឹងឲ្យពរឯងនឹងខ្លាចជាក្បាលមិនមែនកតុយគេទេឯងនឹងបង្កើតប្រជាជាតិមួយដែលច្រើនដោយផ្កាយលើមេឃដោយខ្សាច់នៅមាត់សមុទ្របងប្អូនដឹងទេលើពិភពលោកតែមួយនេះពូជដែលច្រើនជាងគេធំជាងគេគឺពូជអាប់រ៉ាហាំពូជអ្នកជឿព្រះយេស៊ូវគ្រីស្ទអាមែនលេខ1នៅលើពិភពលោកធំជាងគេច្រើនជាងគេរាប់មិនអស់ទេបើបងប្អូននិយាយថាសាសនាអាប់រ៉ាហាំព្រះយេស៊ូវនេះច្រើនជាងគេហើយអ្នកអត់ជឿគេសរសេរព័ត៌មានថាអូនៅលើពិភពលោកនេះអ្នកជឿព្រះយេស៊ូវលេខ1មហាម៉ាត់លេខ2ហិណ្ឌូសាសនាលេខ3ព្រះពុទ្ធលេខ4សាសនាអីផ្សេងទៀតលេខ5យ៉ាងទៅព្រះយេស៊ូវលេខ1កើតច្រើនដោយផ្កាយនៅលើមេឃដោយខ្សាច់នៅមាត់សមុទ្រព្រះអង្គសន្យាជាមួយលោកអាប់រ៉ាហាំហើយលោកអាប់រ៉ាហាំមិនមែនសំដៅលើសាច់ឈាមផ្ទាល់លោកអាប់រ៉ាហាំទេសំដៅលើជំនឿអ្នកណាជឿលើលោកអាប់រ៉ាហាំជឿលើព្រះរបស់លោកអាប់រ៉ាហាំគឺព្រះយេស៊ូវគ្រីស្ទនេះអ្នកនោះហើយជាពូជអាប់រ៉ាហាំនោះឯងអាមែននេះជាព្រះបន្ទូលរបស់ព្រះអង្គអញ្ចឹងព្រះអង្គថាម៉េចពូជឯងនឹងច្រើនដោយផ្កាយនៅលើមេឃដោយខ្សាច់នៅមាត់សមុទ្របងប្អូនហើយបើសិនយើងជឿព្រះអង្គយើងជឿយើងស្ដាប់ព្រះបន្ទូលយើងប្រព្រឹត្តតាមព្រះនឹងឲ្យពរព្រះវិហារយើងនឹងមានមនុស្សច្រើនសន្ធឹកសន្ធាប់ដែរអាមែនពីព្រោះនេះជាពូជលោកអាប់រ៉ាហាំ25ឆ្នាំមុនខ្ញុំថ្វាយបង្គំតែ10នាក់ឬក៏5នាក់នៅផ្ទះអម៉ែវផ្ទះមញហើយគេលួចគប់យើងខ្ញុំទៅខ្នល់កែងគេលួចគប់យើងគេជេរគេប្រមាថគេមើងងាយមែនតើប៉ុន្តែព្រះនៃយើងឲ្យពរយើងម្ដងបន្តិចម្ដងបន្តិចមិនគ្រាន់តែឲ្យពរពន្ធកិច្ចរបស់ព្រះអង្គប៉ុន្តែព្រះអង្គឲ្យពរទៅអ្នកដែលដើរតាមព្រះអង្គច្រើនមែនតើអ្នកខ្លះជាក្មេងដែលសង្គមស្អប់ប៉ុន្តែថ្ងៃនេះជាមេធាវីជាអាជ្ញាសាលាអ្នកខ្លះជាមនុស្សដែលអត់មានការងារប៉ុន្តែថ្ងៃនេះខ្លាចជាលោកគ្រូខ្លាចជាអ្នកគ្រូដោយសារតែព្រះបានប្រទានពរទៅគេនៅពេលដែលគេស្ដាប់ហើយប្រតិបត្តិតាមព្រះបន្ទូលព្រះអង្គអាមែនដូច្នេះព្រះអង្គចង់ឲ្យពរយើងហើយឲ្យពរទៅក្រុមជំនុំរបស់ព្រះអង្គនៅទីនេះឲ្យមានគ្នាច្រើនជាពូជរបស់លោកអាប់រ៉ាហាំចំណុចចុងក្រោយព្រះជាម្ចាស់ឲ្យពរទៅយើងម្នាក់ផ្ទាល់ខ្លួនក្នុងគម្ពីរសុភាសិតចំពុក3ប្រាប់ថាបើសិនជាឯងស្ដាប់តាមអញឯងនឹងមានអាយុវែងអាយុយឺនយូរនៅលើផែនដីនេះដូច្នេះពរមួយដែលព្រះឲ្យមកយើងក្នុងជីវិតនៅលើផែនដីនេះអង្គចង់ឲ្យយើងមានអាយុវែងអាយុយឺនយូរនៅលើផែនដីអាមែនសម័យលោកអាដាមអាយុ930ឆ្នាំមកដល់សម័យលោកអាប់រ៉ាហាំអាយុ175ឆ្នាំហើយគាត់ស្កប់ចិត្តនឹងអាយុគាត់175ឆ្នាំនេះគាត់ក៏ផុតដង្ហើមហើយស្លាប់ទៅគាត់ទៅនៅជាមួយអាយការបស់ព្រះនៅឋានសួគ៌ឯប្រពន្ធរបស់គាត់លោកយាយសារ៉ាអាយុបាន125ឆ្នាំគាត់ក៏ផុតដង្ហើមទៅកូនរបស់គាត់អ៊ីស្ម៉ាអែលនិងអ៊ីសាក់យកគាត់ទៅបញ្ចុះនៅក្នុងភ្នូនៅម៉ាមរ៉េហើយទាំងពីរអ្នកប្តីប្រពន្ធនោះគឺត្រូវបញ្ចុះនៅក្នុងភ្នូរូនភ្នំតែមួយដែលជនជាតិហេតអ្នកប្រគល់ដីកន្លែងនោះឲ្យលោកអាប់រ៉ាហាំនិងលោកយាយសារ៉ាដើម្បីបញ្ចុះសពគាត់កូនរបស់គាត់បញ្ចុះសពអញ្ចឹង175ឆ្នាំលោកអាប់រ៉ាហាំស្កប់ចិត្តនឹងអាយុរបស់គាត់ប៉ុន្តែព្រះគម្ពីរប្រាប់ថាសម័យនេះយ៉ាងយូរ100ឬ120ប៉ុណ្ណោះហើយបើគិតជាមកប្រជុំទូទាំងពិភពលោក7ឬក៏80ឆ្នាំជាងទេប៉ុន្តែយើងព្រះអង្គនឹងឲ្យពរយើងដូច្នេះឯងព្រះអង្គនឹងឲ្យពរយើងដើម្បីយើងមានអាយុស្កប់ចិត្តនឹងអាយុចាស់របស់ផងយើងហើយយើងទៅឲ្យព្រះទៅអាមែនអញ្ចឹងនេះជាព្រះបន្ទូលរបស់ព្រះអង្គ7យ៉ាងដែលព្រះឲ្យពរយើងមិនមែនគ្រាន់តែពរនៅឋានសួគ៌ទេប៉ុន្តែព្រះអង្គចង់ឲ្យពរនៅលើផែនដីនេះត្រឡប់មកវិញព្រះយេហូវ៉ានឹងលើកអ្នកយ៉ាងខ្ពស់ឡើងផ្ដល់កិត្តិយសឲ្យអ្នកទី2ព្រះអង្គនឹងចម្រើនគ្រប់កិច្ចការដែលអ្នកធ្វើហើយនឹងកូនចៅរបស់ផងអ្នកផងទ្រង់នឹងការពារអ្នកឲ្យរួចពីគ្រោះថ្នាក់គ្រប់យ៉ាងទ្រង់នឹងបើកឃ្លាំងបង្ហូរព្រះពរ
ពីឋានសួគ៌មកប្រសិនបើឯងស្ដាប់ហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គហើយឯងនឹងក្លាយជាក្បាលមិនមែនកតុយគេទេប្រជាជាតិណាដែលគោរពកោតខ្លាចព្រះប្រជាជាតិនោះជាក្បាលគេមិនមែនកតុយគេទេពូជឯងនឹងចម្រើនកើនឡើងច្រើនដោយខ្សាច់ដោយផ្កាយនៅលើមេឃដោយខ្សាច់នៅមាត់សមុទ្រហើយចុងក្រោយព្រះឲ្យពរម្នាក់រស់នៅស្កប់ចិត្តនិងអាយុយឺនយូររបស់ផងខ្លួននៅលើផែនដីនេះអាមែននេះជាព្រះបន្ទូលព្រះអង្គដែលមានបន្ទូលមកយើងដើម្បីយើងប្រុងប្រៀបក្នុងការស្ដាប់ព្រះបន្ទូលអស់ពីចិត្តហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គអាមែនបាទអរព្រះគុណព្រះអង្គសូមបានសម្រុំចិត្តអធិដ្ឋានជាមួយគ្នាខ្ញុំបញ្ចប់ព្រះបន្ទូលត្រឹមនេះព្រះបិតានៃទូបង្គំដែលគង់នៅឋានសួគ៌អើយទូបង្គំអរព្រះគុណព្រះអង្គដែលទ្រង់ជាព្រះស្មោះត្រង់ទ្រង់បានយាងមកដើម្បីឲ្យពរយើងខ្ញុំម្នាក់ឲ្យយើងរស់នៅលើផែនដីនេះដោយសេចក្តីអំណរនៅពេលណាដែលយើងគោរពប្រតិបត្តិព្រះបន្ទូលព្រះអង្គហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គដោយអស់ពីចិត្តនោះព្រះអង្គនឹងឲ្យពរយើងដើម្បីឲ្យយើងក្លាយទៅជាស្មោបន្ទាល់ជាសាក្សីប្រាប់លោកីនេះថាព្រះអង្គទ្រង់គង់នៅអស់កលជានិច្ចព្រះអង្គជាអ្នកដឹកនាំព្រះអង្គមានព្រះទ័យស្មោះស្ម័គ្រមិនចេះប្រែប្រួលម្សិលមិញថ្ងៃនេះថ្ងៃស្អែករហូតតទៅទ្រង់នៅតែដដែលទ្រង់នឹងឲ្យពរដល់អស់អ្នកណាដែលស្ដាប់ព្រះបន្ទូលដោយអស់ពីចិត្តហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គទូលបង្គំអរព្រះគុណមុនពេលដែលទូលបង្គំបែកគ្នាព្រះអង្គឲ្យសូមទេវតាព្រះអង្គបានថែរក្សាយើងខ្ញុំហើយនាំយើងខ្ញុំឲ្យរស់នៅប្រព្រឹត្តគ្រប់ទាំងព្រះបន្ទូលព្រះអង្គដែលទ្រង់មានបន្ទូលមកទូលបង្គំនៅថ្ងៃនេះទូលបង្គំថ្វាយក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន